ល់ពេលកន្លះឆ្នាំទៀតមិនទាន់យូរពេកទេទម្លាប់ទាំងអស់នេះធ្វើឲ្យអ្នកខ្លាចជាមនុស្សពូកែដោយមិនដឹងទី1រៀននិយាយរឿងមួយឲ្យច្បាស់មិនថាជារឿងអ្វីទេមិនថានិយាយជាមួយអ្នកណាទេរៀននិយាយរឿងមួយឲ្យច្បាស់ដើម្បីវឹកហាត់សមត្ថភាពក្នុងការធ្វើទំនាក់ទំនងរបស់អ្នកទី2មួយថ្ងៃឆ្លៀតពេល1ម៉ោងរៀនអ្វីរៀនអ្វីក៏បានឲ្យតែធ្វើឲ្យអ្នកមានអារម្មណ៍ថារីកចម្រើនជាមួយរៀនធ្វើម្ហូបក៏បានរៀនលេងកីឡាក៏បានរៀនជំនាញអ្វីមួយក៏បានទី3ហាត់ទំនុកចិត្តមិនចាំបាច់តើតែមានលុយមានអំណាចមានបុណ្យស័ក្តិទើបមានទំនុកចិត្តទេដើរឲ្យត្រង់ខ្លួននិយាយឲ្យម៉ាត់មានអ្នកណាដឹងថាអ្នកគ្មានលុយទេទី4ប្រម៉ូរបស់ដែលមិនត្រូវការបោះចោលឬឲ្យទៅអ្នកដែលត្រូវការ2ខែម្ដងសាកប្រម៉ូអ្វីដែលអ្នកមិនត្រូវការយកទៅឲ្យគេអ្នកនឹងដឹងថាវាមានក្តីសុខជាងពេលពេញវាទៅទៀតទី5ឆ្លៀតពេលហាត់ប្រាណ30នាទីហាត់ប្រាណមិនបានធ្វើឲ្យអ្នករាងស្អាតឬសុខភាពល្អភាពទេតែអារម្មណ៍ដែលអ្នកយកឈ្នះភាពខ្ជិលខ្លួនឯងនឹងធ្វើឲ្យ